គ្នាយើងណាខ្លះដែលជា fan រឿង anime ហើយនេះគឺជាអ្នកដែលសម្រាយរឿង anime ទាំង5ដែលខ្ញុំចូលចិត្តហើយសម្រាប់អ្នកទី1ហ្នឹងគឺបងមនោចរណៃអ្នកនរគ្នាស្គាល់បងមនោចរណៃអត់បើថាអត់ស្គាល់ទៀតចប់បាត់ហើយបើអ្នកមើលរឿង anime ប្រហែលជាស្គាល់គាត់ហើយបើថាមិនស្គាល់គាត់ទៀតឆ្កែសុទ្ធ អញមកក្បាលបូមហ្នឹងលើ ហើយខ្ញុំជាមើល anime ក៏ដោយសារតែគាត់ហ្នឹងឯងអ្នកគ្នាខ្ញុំមើល channel គាត់មុនគេទាំងអស់ហើយបានអ្នកក្រោយផ្សេងផ្សេងទៀតអីចឹងណាគឺថាសលេងគាត់ប្រុសហើយក៏សរាយរឿងចេញមកល្អល្អមើលទៀតហើយរឿងដែលគាត់សរាយដែលខ្ញុំមើលមុនគេទាំងអស់ហ្នឹងគឺរឿង Naruto គ្នាយើងហ្នឹងហើយហើយអ្នកទី2អ្នកដែលសម្រាយរឿងដែលខ្ញុំចូលចិត្តនេះគឺបង SG Anime អ្នកគ្នាអ្នកគ្នាស្គាល់គាត់អត់បើថាស្គាល់ទៀតឆ្កែសុទ្ធទៀតហ៎និយាយលេងឯអ្នកគ្នាគឺថាខ្ញុំ fan គាត់អីចឹងណាហើយមករយៈក្រោយនេះគឺថាខ្ញុំចូលចិត្តមើលគាត់សម្រាយខ្លាំងមែនទែនមើលគាត់ច្រើនជាងគេប្រហែលអ្នកគ្នាហើយឥឡូវមករយៈក្រោយនេះគាត់មកធ្វើវីដេអូ Free Fire ណាដែរអ្នកគ្នាតែយូរយូរគាត់ផុសម្ដងអីចឹងណាគឺថាធ្វើវីដេអូ Free Fire ផងធ្វើ anime ផងគឺថាអែមខ្លាំងមែនទែនហើយសម្រាប់អ្នកសម្រាយរឿង anime ទី3ដែលខ្ញុំចូលចិត្តគឺបងអើយ Fujimi អ្នកគ្នាអ្នកគ្នាស្គាល់គាត់អត់បើថាអត់ស្គាល់ទៀតឆ្កែសុតអស់ច្រឡំឆ្កែសុតទៀតហើយនិយាយលេងឯង Sorry, sorry. គឺថាបង Fujimi គាត់សារាយរឿងល្អមើលខ្លាំងមែនទេអ្នកគ្នាគាត់សារាយហើយគាត់រៀងនិយាយកំប្លែងកំប្លែងដាក់ក្នុងសាច់រឿងទៀតគេថាល្អមើលយោល្អមើលយោហើយហើយសម្រាប់អ្នកទី4ដែលខ្ញុំចូលចិត្តមើលគាត់សម្រាយហ្នឹងគឺបង Suzuki Sakura អ្នកគ្នាអ្នកគ្នាស្គាល់គាត់អត់បើថាអត់ស្គាល់ទៀតអឺណែអត់មែនអត់មែនឆ្កែសុតទេកុំចាំស្ដាប់អត់មែនឆ្កែសុតទៀតទេខ្លែអ្នកគ្នាជ័យ អូតាប៉ិតចឹងឯងអើយ Yeah, bro. សម្រាប់ចឹងហ៎តាហ្នឹងហើយ ហ្នឹងហើយហើយសម្រាប់អ្នកចុងក្រោយគេអ្នកទី5ដែលសម្រាយរឿង anime ដែលខ្ញុំចូលចិត្តហ្នឹងគឺបង Vigo អ្នកគ្នាថាបង Vigo ហ្នឹងអ្នកគ្នាដែលធ្លាប់មើលគាត់សម្រាយដឹងហើយគឺថាគាត់សម្រាយក៏ប្លែងក៏ប្លែងខ្លាំងមែនទេអ្នកគ្នាហើយល្អមើលទៀតហ្នឹងហើយតើឥឡូវខ្ញុំសួរអ្នកគ្នាវិញអ្នកគ្នា fan ពីណាគេដែរអ្នកសម្រាយរឿង anime គឺថាមានច្រើនខ្លាំងមែនទេហើយអ្នកគ្នា fan អ្នកណាគេដែរកុំភ្លេច comment ឲ្យខ្ញុំបានដឹងម្នាក់មួយផងហើយអ្នកគ្នាណាដែលជា fan ពួកគាត់ទាំង5ហ្នឹងកុំភ្លេច comment ផងគឺថាអ្នកសម្រាយរឿងក៏មានច្រើនតែខ្ញុំ fan ពួកគាត់5នាក់ហ្នឹងដោយសារអីខ្ញុំមើលគាត់5នាក់ហ្នឹងច្រើនជាងគេហ៎អ្នកគ្នាគ្នាយើង fan ពីណាគេគ្នាយើងកុំភ្លេច comment ឈ្មោះឲ្យខ្ញុំបានដឹងផងមិនបាច់ mention ពួកគាត់ចូលទេគឺថា comment ឈ្មោះពួកគាត់បានហើយមិនបាច់ mention ចូលឲ្យឃើញវីដេអូខ្ញុំទេវីដេអូកាកាហ្នឹងហ្នឹងហើយហើយឥឡូវខ្ញុំសួរអ្នកគ្នាមួយនេះអាទូអង្គនេះនៅក្នុងរឿងអីអ្នកគ្នារឿងហ្នឹងចំណងជើងអីអ្នកគ្នាកុំភ្លេច comment ឲ្យខ្ញុំដឹងផងគឺថាល្បីខ្លាំងមែនទេតួហ្នឹងតែខ្ញុំអត់ដែរមើលរឿងហ្នឹងអត់ដឹងចំណងជើងអីចឹងណាបើអ្នកគ្នាដឹងកុំភ្លេច comment ប្រាប់ខ្ញុំផងហើយវីដេអូក៏មានតែប៉ុណ្ណឹង bye bye.